ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាករណីដែលជិះរថយន្តគៀស្ត្រីម្នាក់បាក់ជើងហើយបើករត់បាត់ស្រមោលដែលពេលនេះគឺសមត្ថកិច្ចកំពុងតែប្រកាសតាមស្វ័យរកបរិមម្នាក់នោះគឺបានបើករថយន្ត Mack Mercedes ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ 2AZ9888 បត់ត្រឡប់ក្រោយមិនប្រយ័ត្នគៀម៉ូតូស្កូពីពណ៌សមួយគ្រឿងដែលបើកដោយនារីម្នាក់បណ្ដាលឲ្យដួលហើយរថយន្តនោះបានកិនពីលើជើងខាងឆ្វេងដែលបណ្ដាលឲ្យបាក់ជើងទៅហើយហើយម្ចាស់រថយន្តនោះក៏បានបើកគេចពីកន្លែងកើតហេតុបាត់ស្រមោលដែលហេតុការណ៍នេះគឺបានកើតឡើងកាលពីព្រឹកមិញនេះតែម្ដងម៉ោងប្រមាណជា9ព្រឹកនៅផ្លូវកែង30ម៉ែត្រស្ថិតនៅក្នុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញហើយទន្ទឹមនឹងនេះផងដែរគឺអធិការដ្ឋាននគរបាលខណ្ឌមានជ័យបានប្រកាសឲ្យសាធារណជនថាបើសិនជាឃើញរថយន្តដែលមានស្លាកលេខនេះនៅទីណាសូមទំនាក់ទំនងជាបន្ទាន់មកលោកវរៈសេនីត្រីជឹមសុភ័ក្រអធិការរងទទួលផែនចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យតែម្ដងតាមរយៈលេខទូរស័ព្ទ089 558 844ចំណែកឯស្ត្រីរងគ្រោះនោះគឺមានឈ្មោះថាស៊ុនជីវ៉ាអាយុ25ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនឯកជនមួយដែលស្នាក់នៅភូមិរិស័យសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យមានរបួសបាក់ជើងឆ្វេងទៅហើយដោយរថយន្តសង្គ្រោះមណ្ឌលសុខភាពបានដឹកយកទៅសង្គ្រោះបន្តនៅឯមន្ទីរពេទ្យកាលម៉ែត្រ